អំឡុងវេទិកាសេដ្ឋកិច្ចរួមគ្នារវាងកូរ៉េខាងត្បូងនិងវៀតណាមកាលពីថ្ងៃច័ន្ទលោកផាមមីងជីងនាយករដ្ឋមន្ត្រីវៀតណាមបានអំពាវនាវឲ្យមានការវិនិយោគបន្ថែមទៀតពីសំណាក់វិនិយោគិនកូរ៉េខាងត្បូងនៅប្រទេសវៀតណាមវេទិកាសេដ្ឋកិច្ចកូរ៉េខាងត្បូងវៀតណាមត្រូវបានរៀបចំឡើងមានគោលបំណងពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរលោកជីងដែលកំពុងបំពេញទស្សនកិច្ចនៅកូរ៉េខាងត្បូងនិយាយថាធុរកិច្ចវៀតណាមត្រូវតែទទួលបានការគាំទ្រដើម្បីចូលរួមនៅក្នុងខ្សែសង្វាក់ផ្គត់ផ្គង់ពិភពលោកលោកបានបន្តថាវៀតណាមនិងកូរ៉េខាងត្បូងគួរតែផ្លាស់ប្តូរបច្ចេកវិទ្យាជាពិសេសបច្ចេកវិទ្យាទំនើបនិងជឿនលឿនពីសំណាក់កូរ៉េខាងត្បូងពាណិជ្ជកម្មទ្វេភាគីរវាងវៀតណាមនិងកូរ៉េខាងត្បូងបានឈានជិតដល់$800,000នៅក្នុងឆ្នាំ2023លោកបាននឹងកំពុងបំពេញទស្សនកិច្ចនៅកូរ៉េខាងត្បូងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី30ខែមិថុនាដល់ថ្ងៃទី3ខែកក្កដានេះបើតាមកាសែត VN Express